ញ្ញាស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News នៅខណៈនេះសូមលោកអ្នកបងប្អូនអារម្មណ៍ទៅតាមដានជាមួយនឹងសិល្បៈបរទេសវិញម្ដងគឺយើងលើកយកបែបពាន់ទៅនឹង Justin Bieber បដោតសំខាន់ទៅលើជីវិតគ្រួសារជាមួយនឹង Hailey Baldwin ដោយមិនខ្វល់ពីការចែងបទចម្រៀងថ្មីដើម្បីស្វាគមន៍អ្នកគាំទ្រអ្នកគាំទ្រមិនមានក្តីសង្ឃឹមចំពោះអាល់ប៊ុមថ្មីរបស់ Justin Bieber ក្នុងពេលឆាប់ឆាប់ខាងមុខនេះព្រោះបច្ចុប្បន្ន Justin Bieber បដោតសំខាន់ទៅលើការធ្វើជាស្វាមីដ៏ល្អចំពោះ Hailey Baldwin ជាមុនសិន Justin គឺជាតារាចម្រៀងប៉ុបដ៏ល្បីនៅក្នុងពិភពលោកប៉ុន្តែគួរឲ្យសោកស្ដាយសម្រាប់អ្នកគាំទ្រនៅពេលដែលលោកសម្រេចចាត់ផ្អាកការចេញអាល់ប៊ុមថ្មីដោយមិនកំណត់ខណៈដែលតារាប្រុសរូបនេះកំពុងជាប់រវល់ចំណាយពេលវេលាជាមួយនឹងនារីជាទីស្រឡាញ់របស់ខ្លួនកាលពីអំឡុងឆ្នាំ2017ពី Justin បានលុបចោលការបរិច្ឆេទដែលលោកបានចូលរួមព្រឹត្តិការណ៍នានាបន្ទាប់ពីលោកបានសម្ដែងចំនួន150ដងនៅតាមបណ្ដាប្រទេសចំនួន40ក្នុងរយៈពេល16ខែដែលធ្វើឲ្យលោកនឿយហត់បន្តិចដោយមិនភ្លេចអ្នកគ្រប់គ្រងនោះទេ Justin បានផ្ញើសារទៅកាន់ពួកគេយ៉ាងដូចនេះថាខ្ញុំចង់ឲ្យអាជីពរបស់ខ្ញុំនៅស្ថិតស្ថេរប៉ុន្តែខ្ញុំក៏ចង់ឲ្យបេះដូងរបស់ខ្ញុំមាននិរន្តរភាពដែរតាមអត្ថន័យនេះយើងពិតជាដឹងថា Justin បានត្រៀមខ្លួនធ្វើជាស្វាមីដ៏ល្អរបស់ Hailey រួចជាស្រេចទៅហើយទំនងជាលោកក៏ចង់ខ្លាចជាឪពុករបស់កូននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដែរអតីតគូស្នេហ៍របស់ Selena Gomez រូបនេះត្រូវបានគេដឹងថាជាតារាចម្រៀងម្នាក់ដែលមានទ្រព្យសម្បត្តិច្រើនដូច្នេះប្រាក់មិនមែនជាបញ្ហាសម្រាប់ Justin Bieber ឡើយហើយទោះបីជាលោកនិង Hailey Baldwin ធ្លាប់ប៉ះទង្គិចគ្នាខ្លះក៏មិនអាចធ្វើឲ្យពួកគេបែកបាក់គ្នានោះដែរ